Ok, lâu suốt đây nè tao này là smart com mà can channelខ្ញុំបាទអូខេហ្នឹងហើយមុននឹងចូលទៅដល់ការប្រាប់អ្នកតនេះសូមអ្នកជួយចុច subscribe នៅ channel របស់ខ្ញុំអ្នកមួយផងហ្នឹងហើយឥឡូវគឺថ្ងៃនេះគឺខ្ញុំមកបង្ហាញពី web app មួយច្រឡំតែ website ហ៎ app មួយអ្នកតនេះគឺ app ហ្នឹងមានឈ្មោះថា for you ណាគឺ app ហ្នឹងគឺមាននៅក្នុងPlay Store យើងទេហើយapp ហ្នឹងគឺ download មកគឺ free ទេអ្នកនរគ្នាគ្រាន់តែ search ពាក្យថា WE for you នេះគាត់ថាដាក់ for មកគឺនឹងចេញនេះគឺ where for you free view booster ហ្នឹងហើយគឺយកលើគេនឹងមកដែលមានរូបផ្កាយហ្នឹងអ្នកនរគ្នាហើយអ្នកនរគ្នាចុចដំឡើងវាមកឥឡូវខ្ញុំសុំដំឡើងហ្នឹងសម្រាប់ website sorry អ្នកនរគ្នាច្រឡំ website ទៀតណាសម្រាប់ app មួយនេះគឺមានបងប្អូនខ្មែរយើងគាត់លេងច្រើនមែនតើហ្នឹងហើយមានបងប្អូនខ្មែរយើងលេងច្រើនមែនតើអូខេឥឡូវយើងដំឡើងពេញរួចរាល់ហើយឥឡូវយើងចូលទៅកាន់បើកតែម្ដងទៅអូខេអ្នកនេះចូលមកចេញតម្រងបែបហ្នឹងយើងចុចពាក្យ sign in មកយើង sign in ជាមួយនឹង Google របស់យើង Gmail របស់យើងណាឥឡូវខ្ញុំសុំចុច sign in អូខេឥឡូវខ្ញុំសុំចូល email របស់ខ្ញុំមួយណាដោយសារ email ខ្ញុំច្រើនណាអ្នកទាំងគ្នាចុចបោះ email របស់អ្នកទាំងគ្នាទៅកុំដាក់ email របស់ខ្ញុំតាមខ្ញុំណាដាក់តាមខ្ញុំគឺខុសហើយហ្នឹងហើយនេះឥឡូវខ្ញុំសុំចុចរបស់ខ្ញុំចូលសិនអូខេនេះគឺដោយសារ email របស់ខ្ញុំគឺខ្ញុំបានលេងជាមួយវានឹងជាមួយនឹង app មួយនេះបែបមួយថ្ងៃហើយ2ថ្ងៃហើយអ្នកទាំងអស់នេះដោយសារតែខ្ញុំលេង2ថ្ងៃដល់អញ្ចឹងខ្ញុំបានរកកាក់ចំនួនកាក់នេះគឺកាក់នៅខាងលើនេះគឺខ្ញុំរកបានដល់ 5000 ជាងហើយតែ 5000 កាក់ហ្នឹងគឺខ្ញុំរកដោយជាខ្ញុំដាក់លេខកូដគេដែរទេណាអូខេហ្នឹងហើយគឺសម្រាប់កម្មវិធីនេះគឺយើងអាចរកលុយបានជាមួយនឹងវាដោយតែយើងមើលវីដេអូគឺយើងទទួលបានលុយឥឡូវជំហានទី1សម្រាប់ជំហានទី1អ្នកទាំងអស់គ្នាអាចចូលមកត្រង់កន្លែង play video អូខេឥឡូវយើងសូមរងចាំបន្តិចទៅហ្នឹងហើយដោយសារអ៊ីនធឺណិតយើង slow អ្នកទាំងអស់គ្នាអូខេឥឡូវគឺយើងលក្ខណៈថាយើងចុចមើលវីដេអូអ្នកទាំងអស់គ្នាអាចកលេចមើលខាងនេះបានគឺ60 វិនាទីណាគឺយើងទទួលបាន60 start មានន័យថា60 point ណា60នេះ60អក្សរនេះអ្នកទាំងនេះនេះគឺ60អក្សរនេះណាហ្នឹងហើយធ្វើម៉េចដាំយើងមើលបានឥឡូវអ្នកទាំងនេះអាចកលេចមើលបានណាកាក់របស់ខ្ញុំគឺមានតែ 5906 កាក់ទេឥឡូវខ្ញុំនឹង play វីដេអូនេះឲ្យអ្នកទាំងនេះមើលមួយណាអូខេឥឡូវយើងចុចបើកវាមកMusic សូមស្វាគមន៍ឥឡូវខ្ញុំសូមស្កប់វីដេអូកុំឲ្យយូរនេះពេកវីដេអូនឹងវែងពេកអូខេអ្នកទាំងនេះឥឡូវខ្ញុំមើលចប់រួចរាល់ហើយឥឡូវគឺអ្នកទាំងនេះអាចកលេចមើលបានគឺកាក់របស់ខ្ញុំឡើងដល់ 5966 កាក់គឺខ្ញុំទទួលបាន60 start មិញឧទាហរណ៍ថាបើយើងចង់មើលអូតូមកយើងចុចពាក្យកន្លែងនេះចុចចឹងមកគឺវានឹងមើលចប់វានឹងអូតូយើងហ្នឹងហើយឥឡូវគឺបើយើងចង់មើលទៀតយើងចុចមើលមកព្រោះថាខ្ញុំបង្ហាញអ្នកទាំងនេះតែមួយទេហ្នឹងអ្នកទាំងអស់គ្នាមកអនុវត្តខ្លួនឯងណាអូខេឧទាហរណ៍យើងមិនចង់មើលវីដេអូហ្នឹងយើងអាចចុច skip បាននេះ skip មកវានឹងទៅវីដេអូថ្មីហ្នឹងហើយវាមានទៅតាមកាក់របស់យើងវាមានទៅតាមកាក់អ្នកទាំងគ្នាហ្នឹងហើយឥឡូវខ្ញុំសុំអាហ្នឹងគឺការរលុយគឺយើងត្រូវរកកាក់នឹងជាមុនសិនណាទើបយើងអាចរលុយជាមួយនឹង website នេះបានណាហើយមួយទៀតអ្នកទាំងអស់គ្នាអាចនេះអ្នកទាំងគ្នាចុចចូលមកកន្លែង referral អូខេឥឡូវនេះគឺគេឲ្យដាក់លេខកូដណាគឺកន្លែងហ្នឹងគឺគេឲ្យដាក់លេខកូដជាដំបូងណាគេឲ្យយើងវាយលេខកូដអ្នកទាំងនេះអាចយកលេខកូដហ្នឹងទៅវាយដាក់ជាមួយអ្នកទាំងអស់គ្នាទៅអ្នកទាំងអស់គ្នានឹងទទួលបាននៅ 5000 ប៉ុណ្ណេះ
គឺមានន័យថា 5000 កាក់ណាគឺវាច្រើនដែរអ្នកទាំងនេះគឺយើងចំណាយពេលមើលវីដេអូគឺយូរហើយសម្រាប់ការដាក់លុយនេះគឺsorry សម្រាប់ការដាក់លេខកូដនេះគឺយើងដាក់ភ្លាម2នាទីគឺយើងនឹងទទួលបានហើយហ្នឹងហើយគឺអ្នកទាំងនេះអាចយកលេខកូដរបស់ខ្ញុំហ្នឹងទៅដាក់ទៅពេលអ្នកទាំងនេះដោនមកហើយអ្នកទាំងនេះយកកូដហ្នឹងទៅដាក់អ្នកទាំងនេះនឹងទទួលបាន 5000 កាក់ហើយគឺ 5000 កាក់ណាច្រើនណាស់អ្នកទាំងនេះអូខេហ្នឹងហើយអាហ្នឹងអ្នកទាំងនេះអាចដាក់បានហើយបើយើងមិនអ្នកទាំងនេះអត់ចង់ដាក់លេខកូដខ្ញុំដាក់លេខកូដអ្នកដទៃក៏បានដែរហ្នឹងហើយធ្វើម៉េចឲ្យយើងដាក់លេខកូដទៅយើងទទួលបានច្រើនណាអូខេឥឡូវគឺយើងចុចចេញមកវិញនឹងក្នុងការរកសមាជិកមួយទៀតក្នុងការរកលុយណាអូខេឥឡូវក្នុងការរកលុយខ្ញុំបង្ហាញអ្នកទាំងនេះពីការរកលុយយើងចុចមកចូលមកត្រង់កន្លែងនេះ Campit ហ្នឹងអូខេឥឡូវគឺវាចេញតម្រង់បែបហ្នឹងឥឡូវយើងចង់លក្ខណៈថាអាហ្នឹងគឺសម្រាប់ web កម្មវិធីមួយនេះគឺយើងអាច promote channel របស់យើងបានទៀតណា channel YouTube គឺយើងអាច promote channel YouTube ឬមួយក៏យើងចង់ឲ្យគេsubscribe យើងឬមួយក៏មើលវីដេអូយើងក៏បានដែរឥឡូវយើងចង់ដាក់វីដេអូ view នេះយើងចុចកន្លែង view អញ្ចឹងហើយយើងចុចមកត្រង់សញ្ញាបូកណាអូខេហើយយើងចូលទៅកាន់ YouTube របស់យើងឥឡូវខ្ញុំសុំចូលទៅកាន់ YouTube របស់ខ្ញុំចាំមកផ្លែតនេះខ្ញុំចូលទៅកាន់ YouTube របស់ខ្ញុំសិននឹងឲ្យអ្នកទាំងអស់គ្នាចូលទៅកាន់វីដេអូរបស់អ្នកទាំងអស់គ្នាមកបើសិនជាអ្នកទាំងអស់គ្នាអត់ចង់យកវីដេអូរបស់អ្នកទាំងអស់គ្នាគឺអាចយកវីដេអូអ្នកផ្សេងបានយកមកដាក់ឥឡូវខ្ញុំសុំដាក់វីដេអូរបស់ខ្ញុំមួយអូខេឥឡូវយើង copy link មកហើយយើងយកមកផាសត្រង់នេះណាអ្នកទាំងអស់គ្នាគឺយើងផាសត្រង់មកហើយយើងចុចពាក្យថា check អូខេនឹងវានឹង play វីដេអូហ្នឹងហើយអូខេលោកសួស្តីអ្នកទាំងអស់គ្នានេះផ្អាកហ្នឹងនឹងវានឹង play វីដេអូហ្នឹងហើយយើងអាចដាក់ចំនួននេះគឺnumber from you គឺយើងចង់ឲ្យគេមើលប្រហែលអ្នកឥឡូវយើងអាចចុចកន្លែងត្រង់ហ្នឹងមកដើម្បីមើលមនុស្សមានប៉ុន្មានអ្នកឥឡូវយើងចង់ដាក់ប៉ុន្មានអ្នកដាក់50អ្នកណា50អ្នកយើងចុច50អ្នកមកហើយចុចអូខេហើយចំនួនកចំនួនកាក់យើងចង់ដាក់60ឬមួយក៏ប្រហែលឥឡូវយើងចូលទៅមើលបើ60ក៏បាន90ក៏បាន600ក៏បានវាទៅតាមហ្នឹងក៏ប៉ុន្តែយើងដាក់ទៅគឺលក្ខណៈថាវាបានលុយខុសគ្នាអ្នកទាំងគ្នាណាគឺវាបានលុយមានវាបានបើយើងដាក់ច្រើនគឺបានច្រើនយើងមកដាក់តិចគឺបានតិចនឹងឯងវាតែប៉ុណ្្នឹងអត់មានខុសគ្នាអីប្រហែលទេឥឡូវខ្ញុំសុំដាក់បើខ្ញុំដាក់90ចាំមើលដាក់90គ្រាន់នេះអូខេបើ90គឺកាក់ខ្ញុំគឺគ្រាន់ឥឡូវខ្ញុំសុំដាក់90ហើយយើងចុចពាក្យថាដានអូខេឥឡូវនេះគឺវាឡើងថា in approach ហ្នឹងហើយគឺមានន័យថាវីដេអូយើងកំពុងតែរកលុយហើយដូច្នេះបើសិនជាមានគេទស្សនាទៅគ្រប់ view របស់យើងគឺវាលក្ខណៈថាវាឡើង in វា approve តែមកគឺមានន័យថាវាឡើងយកនេះហើយវាលេងរកលុយឲ្យយើងបានហើយយើងអាចលុបវីដេអូនឹងចេញឬមួយក៏ទុកក៏បានដែរហ្នឹងសម្រាប់ថាការរក view ណាបើសម្រាប់ការរក subscribe អត់មានខុសគ្នាប្រហែលមានខុសគ្នាទាំងណាទេអ្នកនរគ្នាគឺវាដូចគ្នាយើង copy link វីដេអូមកយកមកដាក់ដូចគ្នាក៏ប៉ុន្តែចំនួនកាក់គឺខុសគ្នាហើយចំនួនមនុស្សណាហ្នឹងហើយចំនួនកាក់ហើយចំនួនមនុស្សគឺខុសគ្នាហ្នឹងហើយវាអត់ខុសគ្នាប្រហែលទេអ្នកនរគ្នាគឺវាដូចគ្នាទេគាត់ថាខុសតែចំនួនមនុស្សទេហើយចំនួនកាក់ណាអូខេឥឡូវយើងបើសិនជាមានគេមើលវីដេអូយើងគឺយើងនឹងវាលុយនឹងវាលោតមកត្រង់នេះនេះកន្លែងរូបនេះហ្នឹងអូខេឥឡូវលុយវានឹងលោតមកត្រង់ហ្នឹងគឺ
កន្លែងលុយគឺវានឹង load ចាំតិចតោះនេះនេះគឺកន្លែង remove នេះគឺវានឹង load កន្លែងហ្នឹងអូខេវានឹង load កន្លែងហ្នឹងឥឡូវវីដេអូរបស់ខ្ញុំគឺខ្ញុំដាក់ចំនួន50នាក់គេមើលគ្រប់50នាក់គឺវានឹង load ចេញមកមានលុយហ្នឹងកន្លែងហ្នឹងប្រហែលហើយ today គឺមានន័យថាស្អែកឧទាហរណ៍ថាថ្ងៃហ្នឹងយើងដាក់វា load មកត្រង់ហ្នឹងស្អែកឡើងគឺវា load មកត្រង់នេះកន្លែង balance របស់យើងគឺនេះកន្លែង balance យើងវានឹង load ណាវានឹង load ត្រង់ហ្នឹងហើយវា load ត្រង់ហ្នឹងគឺយើងអាចដកប្រាក់បានណាសម្រាប់ការដកប្រាក់អត់មានអីពិបាកទេអ្នកต้องចុចតែ pay out អូខេឥឡូវខ្ញុំដោយសារតាគេឲ្យយើងកំណត់នៅធនាគារឥឡូវខ្ញុំសុំកំណត់ធនាគាររបស់ខ្ញុំអ្នកទាំងនេះគេឲ្យយើងកំណត់ធនាគារសិនមុននឹងអាចធ្វើការនេះបានអ្នកទាំងនេះមុននឹងអាចធ្វើការដកលុយបានគេឲ្យយើងកំណត់ធនាគារមានដូចជាតា ABA ហើយវិញទេក្រៅពីហ្នឹងគឺគេអត់ support នោះទេអូខេឥឡូវខ្ញុំបានកំណត់រួចរាល់ហើយឥឡូវយើងចុច pay out មកនេះបើយើងចុច pay out វានឹងចេញទម្រង់បែបហ្នឹងណាគឺនេះគឺយើងអាចដកបានចាប់ពី$10ដល់$50បើយើងមានលុយយើងចុចឧទាហរណ៍យើងមាន$10យើងចុចពីលើ$10មកហ្នឹងហើយវានឹងឲ្យយើងបំពេញបែបបត់បន្ថែមទៀតដោយសារតែខ្ញុំអត់មានលុយគ្រប់ទេអ្នកទាំងនេះអញ្ចឹងគឺខ្ញុំអត់អាចដកឲ្យអ្នកទាំងនេះមើលបានទេបើសិនជាខ្ញុំមានប្រាក់គ្រប់ខ្ញុំនឹងធ្វើការដកឲ្យអ្នកទាំងនេះមើលណាហ្នឹងគឺអត់មានអីពិបាកទេសម្រាប់កម្មវិធីមួយនេះហ្នឹងហើយហ្នឹងឥឡូវគឺចាំជួបខ្ញុំនៅវីដេអូក្រោយទៀតបើសិនខ្ញុំមានលុយដកខ្ញុំនឹងប្រាប់អ្នកទាំងនេះហើយខ្ញុំនឹងមកប្រាប់ពីការ upgrade account ពី user ទៅVIP 1 VIP 0 ហើយ VIP 0នេះតោះនេះ sorry ជាប់មាត់ហ្នឹងហើយឥឡូវគឺខ្ញុំសូមបិទត្រឹមនឹងសិនណាចាំជួបខ្ញុំនៅវីដេអូក្រោយទៀតណាអូខេបាយបាយណា